ពាំងស្អុយសិស្សស្រីជក់បារីអេឡិចត្រូនិកប៉ូលីសខាត់ខ្លួនចំនួន7នាក់បងប្អូនជាទីគោរពរាប់អានចំពោះសិស្សស្រីដែលប្រមូលផ្ដុំគ្នានាំគ្នាជក់បារីអេឡិចត្រូនិកនៅក្នុងពេលថ្មីថ្មីនេះគឺជាទង្វើមួយដែលធ្វើឲ្យមានការខុសហើយគឺជាគំរូមិនល្អដែលយើងអាចចាត់ទុកថាគឺជាតំពាំងស្អុយនិងធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់សង្គមយ៉ាងណាមិញក្រោយពេលដែលឃើញទង្វើរបស់សិស្សទាំងនេះចំពោះប៉ូលីសក៏ត្រូវបានខាត់យកទៅអប់រំណែនាំនិងមិនត្រឹមតែប៉ុណ្ណោះឲ្យឪពុកម្ដាយធានាថែមទៀតផងយ៉ាងណាមិញសូមសិស្សទាំងអស់កុំយកគំរូតាមជាពិសេសនៅទង្វើទាំងអស់ដែលកើតឡើងនៅក្នុងសង្គមមួយរយៈចុងក្រោយនេះយ៉ាងណាមិញខេត្តកណ្ដាលចំពោះសិស្សស្រីចំនួនមួយក្រុមដែលបានជួបជុំគ្នាជក់បារីអេឡិចត្រូនិកពពាក់ពពូន live វីដេអូបង្ហោះ Facebook លោកសមត្ថកិច្ចទទួលបានព័ត៌មានភ្លាមក៏ចុះស្រាវជ្រាវឈានទៅដល់នៃការឃាត់ខ្លួនចំពោះសិស្សស្រីសាលាសរុបចំនួន7នាក់នាំយកមកសួរនាំករណីនេះបានកើតមានឡើងកាលពីវេលាម៉ោង10ព្រឹកនៅក្នុងនោះផងដែរនៅចំណុចរោងលក់បាយវិទ្យាល័យស្រីមង្គលស្ថិតនៅក្នុងភូមិព្រែកជ្រៅសង្កាត់រកាកោងទី2ស្រុកមុខកំពូលនៃខេត្តកណ្ដាលរហូតដល់ថ្ងៃទី30ខែសីហាឆ្នាំ2024ទើបរឿងរ៉ាវបែកធ្លាយដឹងដល់សមត្ថកិច្ចក៏ចោះនាំខ្លួនសិស្សទាំងនោះយកមកសួរនាំចំពោះសិស្សទំនើងទាំង7នាក់ដែលត្រូវបានសមត្ថកិច្ចឃាត់ខ្លួនរួមមានទី1ឈ្មោះបឿនលីណាភេទស្រីអាយុ16ឆ្នាំមុខរបរសិស្សមានទីលំនៅនៅក្នុងភូមិស្ពានប្រែកថ្មីនិងសង្កាត់រកាកោងទី2ស្រុកមុខកំពូលនៃខេត្តកណ្ដាលទី2ឈ្មោះសុខុមកញ្ញាអាយុ15ឆ្នាំមុខរបរសិស្សមានទីលំនៅនៅក្នុងភូមិថ្មីឃុំរកាកោងទី2ស្រុកមុខកំពូលនៃខេត្តកណ្ដាលនិងទី3មានឈ្មោះសុនណារ័ត្នភេទស្រីអាយុ15ឆ្នាំនិងមុខរបរសិស្សមានទីលំនៅនៅក្នុងភូមិពោរលំឃុំរកាកោងទី2ស្រុកមុខកំពូលនិងទី4មានឈ្មោះទីនរក្សាភេទស្រីអាយុ16ឆ្នាំមុខរបរសិស្សមានទីលំនៅនៅភូមិស្ពានថ្មីឃុំរកាកោងទី2ស្រុកមុខកំពូលទី5មានឈ្មោះហ៊ានស្រីលៀមអាយុ18ឆ្នាំមុខរបរកម្មករមានទីលំនៅនៅក្នុងភូមិស្ពានថ្មីឃុំរកាកោង2ស្រុកមុខកំពូលនិងទី6មានឈ្មោះវីដានីតាអាយុ14ឆ្នាំមុខរបរសិស្សដែលមានភូមិស្ថិតនៅក្នុងភូមិស្ពានថ្មីឃុំរកាកោងទី2ស្រុកមុខកំពូលនិងទី7មានឈ្មោះម៉ៅចន្ទធីនិងអាយុ14ឆ្នាំមុខរបរសិស្សមានទីលំនៅនៅភូមិស្ពានថ្មីឃុំរកាកោងទី2ស្រុកមុខកំពូលតាមប្រភពពីក្រមការងារព័ត៌មាននិងប្រតិកម្មរហ័សនៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលបានបញ្ជាក់ឲ្យដឹងនៅមុនថ្ងៃកើតហេតុកាលពីវេលាម៉ោង7ព្រឹកថ្ងៃទី26ខែមីនាឆ្នាំ2024សិស្សសាលាទាំង7នាក់ខាងលើបានរៀននៅវិទ្យាល័យសេរីមង្គលនៅក្នុងភូមិព្រែកជ្រៅសង្កាត់រកាកោង2ស្រុកមុខកំពូលនៃខេត្តកណ្ដាលនិងជាធម្មតាលួសមកដល់ម៉ោងចេញលេងនៅវេលាម៉ោង10ព្រឹកឈ្មោះហ៊ានស្រីលៀមបានបបួលមិត្តភ័ក្តិ6នាក់ផ្សេងទៀតទៅទិញភេសជ្ជៈហូបនៅខាងមុខសាលាកន្លែងរងលក់បាយពេលដែលកំពុងតែអង្គុយជុំគ្នានោះឈ្មោះហ៊ានស្រីលៀមក៏បានទាញយកទូរស័ព្ទមក live វីដេអូនៅក្នុង Facebook របស់ខ្លួនដោយនិយាយលេងពីនេះពីនោះរួចក៏បានទាញយកបារីអេឡិចត្រូនិកមកជក់ជុំគ្នាផងដែរប្រភពដដែលបានបន្តថា
រហូតដល់ម៉ោង10ព្រឹកនិងក៏ដូចជា10 13នាទីថ្ងៃទី30ខែសីហាឆ្នាំ2024កំឡុងពោក៏បានទទួលព័ត៌មាននិងក៏ដូចជាមានសិស្សនៅវិទ្យាល័យសិរីមង្គលជុំគ្នានិងក៏ដូចជាថតវីដេអូជក់បារីអេឡិចត្រូនិកទទួលព័ត៌មានភ្លាមកងកម្លាំងប៉ោះរកាកង2សហការជាមួយនឹងកម្លាំងជំនាញស្រុកក៏ចុះមកហៅក្មេងខាងលើមកសួរនាំតែម្ដងនៅចំពោះមុខសមត្ថកិច្ចក្រុមសិស្សទំនើងទាំង7នាក់បានឆ្លើយសារភាពថាពួកខ្លួនពិតជាបានជក់បារីអេឡិចត្រូនិករួចបង្ហោះវីដេអូលើបណ្ដាញសង្គមប្រកាសមែនហើយចំពោះក្រុមទំនើងទាំង7នាក់ខាងលើត្រូវសមត្ថកិច្ចធ្វើការអប់រំណែនាំនៅប៉ុស្តិ៍នគរបាលរដ្ឋបាលរកាកោងទី2រួចអញ្ជើញអាណាព្យាបាលមកធានាយកទៅផ្ទះវិញដើម្បីអប់រំបន្តដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like